MC មួយគាត់និយាយថាអញ្ចេះបើដាក់អ្នកខ្លាំងមកវាយបាទយើងវាយអត់ឈ្នះគេទេឥឡូវសួរតាបន្តឈ្នះអ្នកអន់ទៀតឬក៏មិនបាទបន្តឈ្នះអ្នកអន់អ្នកអត់ចេះវាយវាយបាន2 3ប្រកួតយកមកវាយបាទហើយងាកស្លាប់ងាកស្លាប់យកមកប៉ះការ៉ិតអេប៉ុនយើងណាសួរតាបន្តអញ្ចឹងទៀតតើគុណខ្មែររបស់យើងយ៉ាងម៉េចដែរល្អមើលអត់បាទខ្ញុំសួរតាអញ្ចឹងណាមួយដៃស្លាប់មួយដៃស្លាប់សួរថាកលាករយ៉ាងម៉េចដែរប្រឹងហាត់អត់ឥឡូវសួរតែប៉ុណ្្នឹងឯងបាទតាក់តងអំពីដាក់អ្នកខ្លាំងមកធ្វើត្បិតតែយើងចាញ់មែនប៉ុន្តែចាញ់ទៅវាមានតម្លៃបាទយើងមើលការប្រកួតណាដែលជក់ចិត្តពិតប្រកបការប្រកួតប្រជែងពិតប្រកបការវាយគ្នាពិតប្រកបការឡើងសង្វៀនសមត្ថភាពប្រហាក់ប្រហែលមែនមួយដៃបើកលុយយកទៅផ្ទះហើយនិយាយថាស្រឡាញ់គុណខ្មែរចុះបើសិនបើគុណខ្មែរយើងមិនអភិវឌ្ឍដើរទៅមុខហើយយើងគិតតែថយក្រោយនេះសួរថាយើងនៅបន្តអញ្ចឹងទៀតតើយើងបានអីមកវិញបាទវាអត់បានអីមកវិញទេយើងត្រូវការចាញ់ឈ្នះដោយពិតប្រកប